សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ៊ីននំបញ្ចុកចង់យកឈុតសម្លប្រហើរខ្មែរយើងនេះមកបង្ហាញនៅខាងផ្ទះនំបញ្ចុកខ្មែរយើងឥឡូវនេះបានរៀបចំជាឈុតសម្រាប់បងប្អូនស្ត្រីមេផ្ទះទាំងអស់ដើម្បីឲ្យមានភាពងាយស្រួលក្នុងការធ្វើសម្លប្រហើរខ្មែរយើងធានាថាឆ្ងាញ់100%ចានេះខ្ញុំចង់បង្ហាញខ្លះៗពីរបៀបដែលធ្វើមានភាពងាយស្រួលមែនតើគ្រាន់តែយើងច្របល់សាច់និងគ្រឿងចូលគ្នាឃើញទេយើងបានសម្លមួយឆ្នាំងបាត់ឥឡូវមើលមើលខ្ញុំបង្ហាញវិញថាតើវាមានឈុតបន្លែអ្វីខ្លះដែលយើងញ៉ាំជាមួយនឹងសម្លនំបញ្ចុកខ្មែរយើងនេះបងអូនឃើញទេមើលទៅមើលមុខខ្ញុំមើលញ៉ាំមើលឆ្ងាញ់ទេនេះខ្ញុំចង់និយាយថាឈុតរបស់យើងសាច់ត្រីគឺថាណែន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 ហើយច្រើនតែម្ដងហើយយើងញ៉ាំជាមួយបន្លែរបស់យើងនេះស្រស់ស្រស់នឹងម្ទេសខ្ចីខ្មែរយើងនឹងដាក់ក្រូចឆ្មាតែបន្តិចទេបងប្អូនគឺមានរសជាតិឆ្ងាញ់តែម្ដងមិនបាច់ថែមថយគ្រឿងអីទៀតទេអញ្ចឹងបងប្អូនអឺដែលនៅផ្ទះអញ្ចឹងខ្ញុំចង់និយាយថាពេលនេះបងប្អូនមេផ្ទះយើងទាំងអស់គ្នាអស់ក្តីបារម្ភទៀតហើយដែលឥឡូវនេះខាងផ្ទះនំបញ្ចុកខ្មែរយើងបានរៀបចំជាឈុតសម្លប្រហើរនំបញ្ចុកសម្រាប់បងប្អូនទាំងអស់គ្នាបានញ៉ាំយ៉ាងឆ្ងាញ់តែម្ដងមិនបាច់ពិបាកត្រូវគិតថាដាក់ត្រីប្រមាណគ្រឿងប្រមាណនេះទេចង់និយាយថាខាងខ្ញុំគឺដាក់មកមកសំរុំមកធានាជូនបងប្អូនថាផ្ទះនំបញ្ចុកខ្មែរយើងរៀបជាឈុតនេះបងប្អូននឹងពេញចិត្តហើយញ៉ាំឆ្ងាញ់ពេញពេញមាត់តែម្ដងចាំមើលណាបងប្អូនឃើញទេអរគុណ។